បាទសួស្តីបងប្អូនទាំងអស់គ្នាជាពិសេសគឺសម្រាប់បងប្អូនដែលកំពុងតែសិក្សានៅក្នុងថ្នាក់ទី7អញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងជួបគ្នាជាបន្តទៀតហើយនៅក្នុងវីដេអូមេរៀនសម្រាប់ឲ្យបងប្អូនយកទៅសិក្សាខ្លួនឯងនៅតាមផ្ទះរៀនខ្លួនគឺមេរៀនគណិតវិទ្យាថ្នាក់ទី7ហើយនៅក្នុងថ្ងៃនេះគឺយើងបន្តចូលមកកាន់ភាគទី4របស់យើងនៅក្នុងមេរៀនទី4គឺមេរៀនពភាអញ្ចឹងនៅក្នុងភាគទី2នេះគឺលោកគ្រូនឹងលើកយកនៅចំណុចទី2នៅក្នុងសភាពពុំរបស់យើងអញ្ចឹងនៅក្នុងចំណុចទី2ហ្នឹងគឺគេផ្ដោតសំខាន់ទៅលើប្រភេទស្មើគ្នាអញ្ចឹងខែនេះលោកគ្រូនឹងមានជាសំណួរមួយសម្រាប់ឲ្យបងប្អូនតែរៀបចារណាគឺសួរថាតើប្រភេទស្មើគ្នាយើងសម្គាល់បានយ៉ាងដូចម្ដេចឬយើងអាចនិយាយយ៉ាងទៀតថាអ្វីទៅជាប្រភេទស្មើគ្នាអញ្ចឹងដើម្បីអាចឆ្លើយសំណួរនេះបានគឺបងប្អូនបើកសភាពពុំទំព័រទី50ទំព័រទី42ត្រង់ចំណុចទី2ដែលគេដាក់ឈ្មោះថាប្រភេទស្មើគ្នាចឹងនៅក្នុងចំណុចនេះយើងនឹងសិក្សាទាំងអស់គ្នាថាតើអ្វីទៅជាប្រភេទស្មើគ្នាអញ្ចឹងដើម្បីអាចឆ្លើយសំណួរនេះបានអញ្ចឹងលោកគ្រូមានជាឧទាហរណ៍មួយដើម្បីបង្ហាញដល់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នានឹងអាចឆ្លើយបានណាអញ្ចឹងចំពោះប្រភេទស្មើគ្នានេះយើងអាចនិយាយយ៉ាងទៀតថាជាប្រភេទសមមូលក៏បានដែរឃើញណាអញ្ចឹងយើងហៅថាប្រភេទសមមូលក៏បានឬប្រភេទស្មើគ្នាក៏បានដែរតោះឥឡូវយើងសង្កេតមើលនៅឧទាហរណ៍ទី1របស់យើងថាតើអ្វីទៅជាប្រភេទស្មើគ្នាចឹងឧទាហរណ៍ទី1នោះគឺលោកគ្រូមានសាច់ជ្រូក2ដុំស្មើគ្នាអញ្ចឹង2ដុំគឺស្មើគ្នាដែលមួយដុំគឺមាន12គីឡូក្រាមដូចរូបខាងក្រោមបាទនេះរូបនេះគឺជារូបសាច់ជ្រូកហ្នឹងណា2ដុំអញ្ចឹងមួយដុំគឺ12គីឡូក្រាមអញ្ចឹងសម្រាប់រូបទី1អានេះគឺជារូបទី1អញ្ចឹងនៅក្នុងរូបទី1នោះគ្រូបែងចែកវាជា6ភាគស្មើគ្នា6ភាគឬយើងហៅម្យ៉ាងទៀតថា2អីគេ6គេ6ដុំយើងបានជួបគ្នាការវិភាគទី1ណាថា6ភាគក៏បាន6ចំណែកក៏បាន6ដុំក៏បានអញ្ចឹងយើងអាចប្រើទៅយើងអាចស្ដាប់បានដូចគ្នាអញ្ចឹងគូប្រើពាក្យភាគចុះអញ្ចឹងមានថាយើងបែងចែកវាជា6ភាគបាទគឺ1 2 3 4 5និង6អញ្ចឹងប៉ះសិនបើសាច់ជ្រូកហ្នឹងវាមកដុំ2 10គីឡូមកដុំធំណាហើយយើងបែងចែកវាជា6អញ្ចឹងមានថាមួយដុំគឺវាស្មើនឹងម៉ាសស្មើនឹង2គីឡូនេះមួយដុំគឺ2គីឡូ2គីឡូអញ្ចឹង6ដុំវា12គីឡូនឹងឯងចំណែករូបទី2ដុំសាច់ទី2ហ្នឹងវា12គីឡូដែរប៉ុន្តែលើកនេះគឺគ្រូបែងចែកវាជា4ភាគស្មើគ្នាជាងបែងចែកមក1 2 3 4អញ្ចឹងបើសិនយើងបែងចែកជា4ភាគស្មើគ្នាអញ្ចឹងយើងគិតថា1ភាគគឺវាស្មើនឹង3គីឡូមួយដុំណាមួយដុំគឺ3គីឡូនេះមួយដុំគឺ3គីឡូហើយទៅទៅនឹងការបែងចែកបន្តមកទៀតនៅក្នុងរូបទី1ដែរក្នុងរូបទី1រូបខាងនេះណារូបទី1នេះគឺគេដកយកអស់3ភាគដកយក3ភាគឬយើងនិយាយតាមសញ្ញាទៀតថាដកយកអស់3ដុំបាទដកមក1 2 3អញ្ចឹងដកយកអស់3ដុំអញ្ចឹងយើងបានសិក្សាពីប្រភេទម្សិលមិញយើងបែងជា6ដកយកអស់3អញ្ចឹងយើងតាមជាប្រភេទយើងតាមបាន3គឺតាមបាន3ភាគ5 3ភាគ6អញ្ចឹង3ភាគ6តើវាស្មើនឹងអីឥឡូវយើងក៏លេខមើលលើសាច់របស់យើងសាច់3ដុំនេះចឹងអា3ដុំគឺជាចំណែកដែលយើងបានដកយកចឹងយើងដកយកអស់3ដុំចឹងបើដកយក3ដុំយើងគិតជាទៅគីឡូប្រហែលគីឡូចឹងយើងបូកជោគគ្នា3ដុំគឺស្មើនឹង6គីឡូអញ្ចឹងតាមរយៈរូបទី1ដែលគេដកយកអស់3តាំងដោយ3ភាគ6ហ្នឹងបើយើងគិតជាគីឡូគឺស្មើនឹង6គីឡូអាហ្នឹងគឺចំពោះរូបទី1របស់យើងឥឡូវចូលដល់រូបទី2នេះនេះរូបទី2នៅក្នុងរូបទី2នេះគឺលោកគ្រូដកយកអស់តែ2ភាគទេនៅក្នុងចំណោម4ភាគដកយកអស់2ភាគ1 2ចឹងដកយកអស់2ភាគអញ្ចឹងដូចបើតែយើងបានសិក្សាពីម្សិលការពីវីដេអូភាគទី1ណាយើងបែងចែកទាំងអស់គឺ4ភាគប៉ុន្តែយើងដកយកអស់2ភាគអញ្ចឹងចំនួននេះយើងតាមជាប្រភេទគឺបាន2ភាគ2ភាគ4 2ភាគ4នេះបើយើងមើលទៅលើចំណែកនេះ2ភាគ4នេះបើយើងគិតជាទម្ងន់របស់វាតែប្រហែលគីឡូយើងបូកបញ្ចូលគ្នាគឺស្មើនឹង6គីឡូអញ្ចឹងអា2ដុំខាងនេះគឺ6គីឡូអា3ដុំខាងនេះគឺអកប6គីឡូដែរអញ្ចឹងអានេះគឺ6គីឡូអ្នកស្មើ6គីឡូអញ្ចឹងយើងឃើញថាម៉េចយើងឃើញថានេះយើងឃើញថាអីយើងឃើញថានេះប្រភេទ2 3ភាគ6ទម្ងន់វាគឺប្រហែល6គីឡូដល់ពេលអា2ភាគ4ហ្នឹងក៏6គីឡូដែរអញ្ចឹងយើងអាចសន្និដ្ឋានថាម៉េចអញ្ចឹងនៅក្នុងលក្ខណ្ឌបែបនេះគឺយើងអាចសន្និដ្ឋានបានថាប្រភេទ3ភាគ6និងប្រភេទ2ភាគ4ហ្នឹងយើងចាត់ទុកថាជាប្រភេទស្មើគ្នាឬយើងហៅម្យ៉ាងទៀតថាជាប្រភេទសមមូលនេះអា2ហ្នឹងដែលយើងឲ្យឈ្មោះថាជាប្រភេទស្មើគ្នាឬប្រភេទសមមូល
ហើយដូចនិយាយថាវាស្មើគ្នាគឺដោយសារវាគិតជាទម្ងន់ប្រមាណ6គីឡូដូចគ្នាអា3ភាគ6ក៏6គីឡូអា2ភាគ4ក៏6គីឡូដែរអញ្ចឹងវាស្មើគ្នាបែបហ្នឹងមានន័យថាប្រភេទពីរហ្នឹងគឺស្មើគ្នានឹងឯងឬយើងហៅម្យ៉ាងទៀតថាជាប្រភេទសមមូលឥឡូវយើងចាប់ផ្ដើមធ្វើការសង្កេតមើលណាបាទយើងសង្កេតឃើញថាអាពាក្យនេះគឺស្មើគ្នាណាគឺតាមយកឧទាហរណ៍ខាងលើយើងឃើញថា3ភាគ6នេះខាងនេះនិង2ភាគ4គឺជាប្រភេទដែលស្មើគ្នានេះតាមឧទាហរណ៍ខាងលើណាស្មើគ្នាអញ្ចឹងប្រសិនបើយើងធ្វើផលគុណខ្វែងថាមើលផលគុណខ្វែងគឺមានន័យថាខ្វែងយក3គុណ9នេះយក3គុណ9និង6គុណ2នេះ6គុណ2នៅពេលដែលយើងគុណទៅយើងឃើញវាយ៉ាងម៉េចយើងឃើញស្មើគ្នាដែរដោយសារតែ3គុណ4វាចេញ12 6គុណនឹង2ហ្នឹងក៏ស្មើ12ដែរអញ្ចឹងមានន័យថាផលគុណខ្វែងរបស់វាគឺស្មើគ្នាគេថាផលគុណខ្វែងស្មើគ្នាអញ្ចឹងយើងអាចសន្និដ្ឋានបានថាប្រសិនបើប្រភេទ2នេះវាស្មើគ្នាអញ្ចឹងអាផលគុណខ្វែងរបស់វាហ្នឹងក៏ស្មើគ្នាដែរអញ្ចឹងយើងអាចកំណត់បានថាអ្វីទៅជាប្រភេទស្មើគ្នាអញ្ចឹងប្រភេទស្មើគ្នាគឺជាប្រភេទដែលតាងឲ្យតម្លៃឬបរិមាណស្មើគ្នាឧទាហរណ៍ថា3ភាគ6ជាប្រភេទ1ហើយ2ភាគ4ជាប្រភេទ1ហើយប្រភេទពីរនេះគឺស្មើគ្នាដោយសារបរិមាណវាគឺស្មើគ្នាគឺ6គីឡូដូចគ្នាឥឡូវយើងចូលដល់ចំណុចបន្តទាក់ទងទៅនឹងញោមន័យរបស់យើងអញ្ចឹងយើងអាចកត់ជាដាក់ក្នុងសៀវភៅមេរៀនរបស់យើងបានអញ្ចឹងដាក់ជាទូទៅគេមានប្រភេទ2 A លើ B និង C លើ D បើប្រសិនបើណាប្រសិនបើ A លើ B ស្មើនឹង C លើ D នេះប្រសិនបើអាប្រភេទ2នេះគឺវាស្មើគ្នាដោយលោកគ្រូបានបញ្ជាក់មិញណាកាលណាស្មើគ្នាអាផលគុណខ្វែងរបស់វាក៏ស្មើគ្នាដែរនោះយើងបាន A គុណនឹង D ស្មើនឹង B គុណនឹង C អញ្ចឹងផលគុណខ្វែងវាស្មើគ្នាផ្ទុយមកវិញប្រសិនបើគេមានA គុណនឹង D ស្មើនឹង B គុណនឹង C អញ្ចឹងយើងអាចគៀងបានថា A លើ B ស្មើនឹង C លើ D អញ្ចឹងអាពីរនេះគឺផ្ទុយគ្នាទៅវិញទៅមកប្រសិនបើប្រភេទស្មើគ្នាផលគុណខ្វែងស្មើគ្នាបើផលគុណខ្វែងស្មើគ្នានោះប្រភេទ2គឺស្មើគ្នាអញ្ចឹងបងប្អូនអាចកត់កន្លែងនេះនៅយូទូបទៅជួយក្នុងសៀវភៅពុំរបស់យើងបាទផលសៀវភៅមេរៀនទៅឥឡូវយើងក្លែងមើលកម្មកានឧទាហរណ៍ទី1របស់យើងបាទឧទាហរណ៍លំហាត់គំរូរបស់យើងណាបាទផាត់គំរូរបស់យើងរបៀបរូបប្រភេទស្មើគ្នាអញ្ចឹងគូមានឧទាហរណ៍ចូលបំពេញក្នុងប្រអប់ដើម្បីឲ្យបានប្រភេទស្មើគ្នាអញ្ចឹងគូមានឧទាហរណ៍ក3លើ6ស្មើនឹងប្រមាណលើ12អញ្ចឹងនៅក្នុងឧទាហរណ៍នេះគឺគេឲ្យយើងបំពេញលេខតើកន្លែងត្រូវបំពេញលេខប្រមាណដើម្បីឲ្យប្រភេទទាំងពីរនេះគឺស្មើគ្នាអញ្ចឹងកន្លែងប្រអប់ពណ៌ក្រហមនោះគឺជាប្រអប់ដែលយើងត្រូវធ្វើការបំពេញអញ្ចឹងគ្រូមានចំនួន6ឧទាហរណ៍ខបាទគោខោងោដល់ចអញ្ចឹងគ្រូសំខាន់បងប្អូនមើលលំហាត់គំរូនេះចប់យើងនឹងអាចធ្វើលំហាត់នឹងបានដោយខ្លួនឯងតោះឥឡូវយើងទៅមើលដំណោះស្រាយទាំងអស់គ្នាថាតើរបៀបរូបលេខដែលត្រូវបំពេញក្នុងប្រអប់ពណ៌ក្រហមនេះតើយើងត្រូវរូបវាដោយរបៀបណាតោះយើងទៅមើលចម្លើយរបស់យើងអញ្ចឹងនៅក្នុងចម្លើយនេះគឺក៏យើងបំពេញប្រអប់ឲ្យស្មើបានប្រភេទស្មើគ្នាអញ្ចឹងឧទាហរណ៍ទី1ក៏3លើ6ស្មើនឹងប្រមាណលើ12អញ្ចឹងរបៀបនៃការបំពេញរូបលេខដែលត្រូវបំពេញតើយើងរូបវាយ៉ាងម៉េចតាមពេលនេះយើងអាចរូបបាន2 3របៀបមកឥឡូវរូបប្រាប់តែមួយរបៀបនេះសិនណាតោះឥឡូវយើងលោកគ្រូលើកយកវិភាគនេះមកសរសេរខាងនេះយើងចាត់ទុកថាជាក្រដាស់ព្រៀងរបស់យើងណានេះខាងនេះណាខាងនេះចាត់ទុកជាក្រដាស់ព្រៀងចឹងកន្លែងយើងពេញមកណីទេហើយខាងនេះចាត់ទុកជាក្រដាស់ព្រៀងរបស់យើងឥឡូវគូលើកវាយកមកខាងនេះបាទនេះចឹង3លើ6ហើយប្រមាណ12នេះពេញបែបហ្នឹងហ่ะចឹងរបៀបនៃការមើលរបៀបនៃការមើលគឺបងប្អូនត្រូវមើលទៅលើភាគយកនិងភាគបែងថាតើភាគយកឬក៏ភាគបែងដែលគេបានប្រាប់វាទាំងអស់ហ្នឹងមានន័យថាយើងមើលឧទាហរណ៍ថាខាងប្រភេទទី1របស់យើងគឺគេប្រាប់ភាគយកស្មើ3ចំណែកប្រភេទទី2គេអត់ប្រាប់ភាគយកទេដល់ពេលភាគបែងប្រភេទទី1ស្មើ6ចំណែកភាគបែងស្មើ12អញ្ចឹងក្នុងករណីគេថាគេប្រាប់ភាគបែងដល់យើងគេប្រាប់ភាគបែងដល់យើងនេះប្រាប់មានគេប្រាប់6ផង12ផងចំណែកភាគយកគេបិទអានេះមួយអញ្ចឹងចំណុចដំបូងគឺបងប្អូនត្រូវមើលកន្លែងនេះគេប្រាប់ហ្នឹងតើគេប្រាប់ភាគយកឬក៏គេប្រាប់ភាគបែងឥឡូវគេប្រាប់ភាគបែងបន្តមកទៀត
លេខដែលយើងត្រូវបំពេញគឺលេខនៅក្នុងប្រភេទទី2អញ្ចឹងចាត់ទុកជាប្រភេទទី2ណាចឹងក្នុងប្រភេទទី2ហ្នឹងគឺគេឲ្យយើងរកតម្លៃលេខអញ្ចឹងរបៀបនៃការរកតម្លៃលេខកន្លែងនេះគឺបងប្អូនត្រូវមើលកន្លែងផ្នែកភាគបែងមកវាភាគបែងមកវាគឺស្មើនឹង12អញ្ចឹងកាលណាភាគបែងស្មើនឹង12គេកលេខមើលទៅក្នុងប្រភេទទី1វិញនេះកន្លែង6នេះអញ្ចឹងពី6ទៅ12មានន័យថាពីធំទៅតូចពីតូចទៅធំអញ្ចឹងបើពីតូចទៅធំគឺគេត្រូវប្រើប្រមាណវិធីគុណថាតើ6គុណប្រមាណបាន12អញ្ចឹង12យើងសូត្រមេ6ទៅគឺយើងបាន6គុណនឹង2អញ្ចឹង6គុណនឹង2ស្មើនឹង10 12អញ្ចឹងនៅពេលដែលយើងរកចំនួនដែលត្រូវគុណឃើញហើយអញ្ចឹងកាលណាយើងគុណនឹងភាគបែងអាផ្នែកភាគយកក៏ត្រូវគុណនឹង2ដូចគ្នាដែរអញ្ចឹងមានន័យថាបើភាគបែងគុណនឹងប្រមាណភាគយកក៏គុណនឹងប៉ុណ្ណឹងដែរបន្ទាប់ពីគុណរួចហើយអញ្ចឹងយើងចាប់ផ្ដើមគុណតែខាងលើបញ្ចូលគ្នាមកនេះគុណបញ្ចូលគ្នាមកគឺបានប្រមាណគឺបាន5 6អញ្ចឹងយើងបានលេខដែលយើងត្រូវធ្វើការបំពេញនៅក្នុងប្រអប់របស់យើងគឺលេខ5លេខ6អាហ្នឹងគឺសម្រាប់ឧទាហរណ៍ទី1ឥឡូវយើងបន្តចូលទៅកាន់ឧទាហរណ៍ទី2ឧទាហរណ៍ទី2គឺ10លើ9ស្មើនឹង50លើប្រមាណពេលហ្នឹងយល់អត់ដឹងទេអញ្ចឹងរបៀបធ្វើគឺដូចគ្នាអញ្ចឹងគួរលើកយកខាងនេះនេះអានេះអញ្ចឹងឥឡូវតាមជាឧទាហរណ៍ទី2នេះយើងឃើញថាផ្នែកភាគយកគឺគេប្រាប់ភាគបែងគេអត់ប្រាប់ទេដោយសារយើងអត់ដឹងភាគបែងទៅនេះស្មើប្រមាណអញ្ចឹងយើងចាប់ផ្ដើមមើលបន្តអញ្ចឹងគេឲ្យយើងរូបបំពេញលេខនៅក្នុងប្រភេទទី2នៅក្នុងប្រភេទទី2ណាអញ្ចឹងចាប់ផ្ដើមមើលអញ្ចឹងប្រភេទទី1របស់យើងផ្នែកភាគយកដែលគេប្រាប់គឺស្មើនឹង10ហើយភាគបែងភាគយកផ្នែកប្រភេទទី2គឺស្មើនឹង50អញ្ចឹងយើងត្រូវសួរថាតើដើម្បីឲ្យបាន50ទៅ10ទៅធ្វើទៅធ្វើម៉េចបាទអញ្ចឹងដូចគ្រូប្រាប់មិញណាយើងឃើញពី10ទៅ50អញ្ចឹងមានន័យថាពីតូចទៅធំពីតូចទៅធំគឺយើងត្រូវប្រើប្រមាណវិធីគុណអញ្ចឹងមានន័យថាយើងត្រូវសួរថាតើ10គុណនឹងប្រមាណអញ្ចឹងដល់ពេលយើងសួរមេលេខទៅគឺ15ដងគឺមានន័យថា10គុណនឹង5 10គុណ5គឺស្មើនឹង50អញ្ចឹងកាលណាភាគយកគុណនឹង50ភាគបែងក៏គុណដូចគ្នាដែរអញ្ចឹងភាគយកភាគបែងគឺត្រូវគុណនឹងចំនួនតែ1អញ្ចឹងមានគុណនឹង5ដែរដល់ពេលយើងគុណបញ្ចូលគ្នាមក9គុណនឹង5វាស្មើនឹង45អញ្ចឹង45ហ្នឹងគឺជាលេខដែលយើងត្រូវបំពេញនៅក្នុងប្រអប់ពណ៌ក្រហមរបស់យើងគឺដាក់លេខ45ឥឡូវយើងបន្តចូលឧទាហរណ៍ទី3របស់យើងគោ24លើ36ស្មើនឹង4លើ8អញ្ចឹងលោកគ្រូលើកយកខាងនេះដូចគ្នាកន្លែងដាក់ព្រៀងរបស់យើងឥឡូវចាប់ដើមមើលទៀតមកអញ្ចឹងគេប្រាប់អីដល់យើងក្នុងករណីហ្នឹងគឺយើងគឺគេប្រាប់ភាគយកដូចគ្នានេះប្រាប់ភាគយកប៉ុន្តែលើកនេះគឺគេឲ្យយើងបំពេញលេខនៅក្នុងប្រភេទទី2ម្ដងអញ្ចឹងយើងត្រូវបំបែកអញ្ចឹងប្រភេទដែលយើងត្រូវរកគឺប្រភេទទី2កន្លែងណាអញ្ចឹងចាប់ដើមមើលហើយប្រភេទទី1របស់យើងគឺ24ហើយខាងនេះវាប្រមាណវា4អញ្ចឹងយើងសួរថាតើយើងត្រូវធ្វើម៉េចដើម្បីបានលេខ4នៅកន្លែងហ្នឹងអញ្ចឹងយើងចាប់ផ្ដើមមើល24ទៅ4អញ្ចឹងមានន័យថាពីធំទៅតូចអញ្ចឹងបើពីធំទៅតូចគឺយើងត្រូវប្រើប្រមាណវិធីចែកវិញរូបជាសាដើមបើយើងរកលេខពីតូចទៅធំនេះពីតូចទៅធំពី6ទៅ12ហ្នឹងអាហ្នឹងគឺយើងត្រូវប្រើប្រមាណវិធីគុណប៉ុន្តែក្នុងករណីនេះគឺយើងត្រូវការលេខ4នេះអញ្ចឹង24ទៅ4វាតូចអញ្ចឹងតូចគឺត្រូវប្រើប្រមាណវិធីចែកវិញអញ្ចឹងយើងត្រូវសួរខ្លួនយើងថាតើ24ចែកនឹងប្រមាណបាន4អញ្ចឹងយើងគិតមើលទៅគឺ24មានចែកនឹងប្រមាណចែក6អញ្ចឹង24ចែក6គឺបាន4ដូចគ្នានេះដែរប្រសិនបើភាគយកចែកនឹង6អាភាគបែងក៏ត្រូវចែក6ដូចគ្នាដែរបន្តមកទៀតចាប់ដល់ធ្វើការចែកភាគបែងមកចែកមកយើងបានប៉ុន្មានគឺយើងបាន6អញ្ចឹងអា6ហ្នឹងគឺជាលេខដែលយើងត្រូវបំពេញនៅក្នុងសមាហរណ៍គោរបស់យើងបាទគឺ6ឥឡូវបន្តទៀតចូលខូបាទនៅក្នុងខូនេះគឺយើងបែបនេះបាទគឺតម្រងរបស់យើងគឺបែបនេះកន្លែងនេះគឺវាមានសញ្ញាដកឃើញទេមានសញ្ញាដកសញ្ញាអីក៏ប៉ុន្តែទាក់ទងសញ្ញាដកគឺយើងកំទាន់ខ្វល់វាកំទាន់គិតវាយើងរយកតែតម្លៃលេខមកសិនបាទហើយអញ្ចឹងសញ្ញាដកកំទាន់ប៉ះពាល់វាយើងមើលតែលេខមកអញ្ចឹងហើយបានជាកន្លែងនេះគឺស្រង់តែលេខអត់មានសញ្ញាទេអញ្ចឹង40 11គឺ11អញ្ចឹងចាប់ដើមមើលដូចគ្នាគេប្រាប់អីគេគឺគេប្រាប់ភាគបែងអញ្ចឹងបើគេប្រាប់ភាគបែងអញ្ចឹងខាងលើគេឲ្យយើងត្រូវពេញអីគេមកលើចាប់ដើមមើលឥឡូវ40ប្រភេទខាងនេះគឺយើងប្រភេទដែលយើងត្រូវរកណាអញ្ចឹងយើងត្រូវការ40បាទ40អញ្ចឹងកន្លែងមានតែ4ទេអញ្ចឹងដើម្បីបាន40ពី4ទៅ40មានន័យថាពីតូចទៅធំអញ្ចឹងពីតូចទៅធំគឺយើងត្រូវប្រើប្រមាណវិធីគុណមានន័យថាតើ4គុណនឹងប្រមាណបាន40
ចឹងដល់ពេលយើងគិតមើលទៅគឺ4គុណនឹង10 4គុណ10ស្មើនឹង40ស្មើនឹង40អញ្ចឹងបើ4គុណនឹង10ផ្នែកភាគបែងអាភាគយកនេះក៏យើងត្រូវវាគុណវានឹងគុណនឹង10ដែរបន្ទាប់ទៀតចាប់ដល់គឺការគុណមកបាទ11គុណនឹង10វាស្មើនឹងហ្នឹងវាស្មើនឹង110អញ្ចឹងយើងត្រូវយកលេខ110នេះមកបំពេញនៅក្នុងអាប៉ពោះកំហរបស់យើងគឺដាក់លេខ100 110ក៏ប៉ុន្តែយើងអត់ទាន់ជាប់ទេយើងចាប់ដើមមើលសញ្ញាតែយើងមើលយ៉ាងម៉េចអញ្ចឹងដូចគូបានប្រាប់ម្ដងហើយថាសញ្ញាត្រេអរូបានេះគឺវាស្មើនឹងសញ្ញាចែកអញ្ចឹងយើងចាប់ដើមមើលតាបភាកទាំងមូលនេះវាចេញស្អីគេអញ្ចឹងបភាកទាំងមូលនឹងជាទូទៅអាខាងលើអត់មានសញ្ញាគឺមានន័យថាវាបង្កប់សញ្ញាបូកសញ្ញាបូកអញ្ចឹងមានន័យថាបូកនឹងបច្ចែកជាមួយនឹងដកអញ្ចឹងវាត្រូវចេញអីគឺវាត្រូវចេញវាត្រូវចេញដកអញ្ចឹងបើសិនជាបភាកខាងនេះវាជាចំនួនអវិជ្ជមានអញ្ចឹងអវិភាគខាងនេះក៏ត្រូវតែជាចំនួនអវិជ្ជមានដូចគ្នាដែរអញ្ចឹងយើងចាប់ដើមមើលហើយយើងមើលតើយើងត្រូវថែមអីដើម្បីចេញអវិជ្ជមានហ្នឹងជាទូទៅកន្លែង40គឺវាអត់មានសញ្ញាមានន័យថាបូកអញ្ចឹងបើបូកដើម្បីឲ្យវាខ្លាចជាចំនួនអវិជ្ជមានអញ្ចឹងវាត្រូវតែសញ្ញាផ្ទុយគ្នាអញ្ចឹងបើខាងក្រោមដកអញ្ចឹងខាងលើគឺត្រូវដាក់សន្ទុះបើខាងក្រោមសញ្ញាបូកអញ្ចឹងខាងលើយើងត្រូវប្រើសញ្ញាអីវិញគឺត្រូវប្រើសញ្ញាដកអញ្ចឹងយើងដាក់ដក100ដល់110វិញក្នុងករណីហ្នឹងណាបាទឥឡូវយើងបន្តចូលឧទាហរណ៍យើងបន្តបាទនេះអញ្ចឹងដូចគ្នាគូលើកយកមកដាក់ខាងហ្នឹងបាទអញ្ចឹង15ឬ35 3ដូចគូបាននិយាយមិញគឺសញ្ញាដកយើងក៏មិនទាន់ខ្វល់វាយើងចាំរៀបចំក្រោយសញ្ញាដកណាអញ្ចឹងយើងមើលតែផ្នែកតម្លៃលេខឯងបាទអញ្ចឹងយើងមើលដូចគ្នាមកគឺយើងមើលលេខរបស់យើងគឺ15ផ្នែកភាគយកគឺវា5ភាគបែងគេ5ឯងហើយប្រភេទដែលយើងត្រូវពេញគឺខាងនេះអញ្ចឹងយើងមើល3បាទខាងប្រភេទដែលយើងត្រូវពេញគឺលេខ3អញ្ចឹង15ទៅ3មានន័យថាពីធំទៅតូចទៀតណាអញ្ចឹងពីធំទៅតូចយើងត្រូវប្រើប្រមាណវិធីចែកទៀតណាអញ្ចឹងយើងត្រូវសួរថាតើ15ចែកប្រមាណបាន3អញ្ចឹងដល់ពេលយើងគិតមើលទៅគឺ15ចែកនឹង5គឺបាន3ហ៎អញ្ចឹងបើភាគយកចែក5ភាគបែងក៏ទៅចែក5ដូចគ្នាដែរអញ្ចឹងបើយើងចែក5មកយើងបានអី35ចែក5គឺយើងបាន5 72បាទនេះអញ្ចឹងយក7ហ្នឹងមកបំពេញនៅក្នុងប្រអប់របស់យើងគឺលេខ7ក៏ប៉ុន្តែយើងអត់ទាន់ចប់ទេអត់ទាន់ចប់ដោយសារតែខាងនេះវាមានសញ្ញាបាទអញ្ចឹងយើងឃើញខាងលើសញ្ញាដូចគ្នាបាទអញ្ចឹងវិភាគទាំងមូលហ្នឹងគឺវាជាចំនួននៃគេគឺជាចំនួនអវិជ្ជមានហ្នឹងអញ្ចឹងដល់ពេលយើងគណនាសញ្ញានេះមកគឺវាចេញអីអវិជ្ជមានដោយសារសញ្ញាលេខ15មានសញ្ញាបូកណាអញ្ចឹងមានន័យថាបូកចែកនឹងដកគឺវាចេញដកបើបុភិកខាងនេះដកអាបុភិកខាងមូលនេះគឺត្រូវតែជាសញ្ញាដកដែរអញ្ចឹងដូចគ្នាអា3អត់មានសញ្ញាទេមានន័យថាបូកអញ្ចឹងដើម្បីឲ្យចេញដកដោយអាបុភិកទី1ដែរវាត្រូវតែភាគយងភាគបែងសញ្ញាផ្ទុយគ្នាអញ្ចឹងបើសញ្ញាផ្ទុយគ្នាវាត្រូវតែ7សញ្ញាគេគឺសញ្ញាដកអញ្ចឹងលេខដែលយើងត្រូវបំពេញគឺលេខដក7ណាលេខដក7ហ្នឹងអីណាបាទអើបន្តចូលឧទាហរណ៍ចុងក្រោយរបស់យើងសចបាទអញ្ចឹងយើងលើកយកមកដាក់ខាងនេះដូចគ្នាបាទអញ្ចឹងដូចគូបាននិយាយគឺសញ្ញាយគឺយើងកំតន់គិតវាយើងលើកយកតែតម្លៃលេខនោះបានណាតោះមកទៀតយើងមើលគេប្រាប់អីគេបាទគេប្រាប់ភាគយកទៀតដែរហើយប្រភេទដែលយើងទៅរកគឺរកខាងនេះបាទអញ្ចឹងចាប់ផ្ដើមមើលពី12មក24មានន័យថាពីតូចទៅធំអញ្ចឹងពីតូចទៅធំយើងត្រូវគុណមានន័យថាយើងត្រូវសួរថាតើ12គុណនឹងប្រមាណបាន24អញ្ចឹងយើងគិតមើលទៅគឺ12គុណនឹង2អញ្ចឹង12គុណ2យើងបាន20 24បើបាន24បើខាងលើគុណនឹង2អាចក្រោះក៏ទៅគុណនឹង2ដែរតបទៀតយើងយក13គុណនឹង2មកចេញប៉ុន្មានគឺវាចេញ26អញ្ចឹងយកលេខ26មកបំពេញនៅក្នុងប្រអប់ពោះកំហរបស់យើងនេះកន្លែងហ្នឹងបន្ទាប់ពីបំពេញហើយបានយើងមើលសញ្ញាតើយើងគួរបន្ថែមសញ្ញាឬក៏មិនថែមឥឡូវចាប់ដើមមើលមកនៅក្នុងប្រភេទទី1របស់យើងប្រភេទខាងនេះពីខាងនេះរបស់យើងគឺសញ្ញាវាចេញអីយើងគិតមើលមក12សញ្ញាដក13សញ្ញាបូកអញ្ចឹងអានេះដកអានេះបូកសញ្ញាផ្ទុយគ្នាគឺចេញសញ្ញាដកអញ្ចឹងប្រភេទខាងនេះគឺសញ្ញាដកបើប្រភេទខាងនេះជាសញ្ញាដកហើយប្រភេទខាងនេះក៏ត្រូវជាសញ្ញាដកដែរអវិជ្ជមានដូចគ្នាដែរអញ្ចឹងបើខាងលើបូកអាងក្របទៅចេញវិញដើម្បីចេញដកហ្នឹងគឺត្រូវចេញសញ្ញាផ្ទុយគ្នាគឺត្រូវដាក់សញ្ញាគឺដាក់សញ្ញាដកណាអញ្ចឹងយើងបានដក26ហ្នឹងឯងអញ្ចឹងអានេះគឺទាក់ទងទៅនឹងឧទាហរណ៍គំរូរបស់យើងក្នុងការបំពេញលេខនៅក្នុងប្រអប់ដើម្បីបានប្រភេទស្មើគ្នា
អញ្ចឹងជាបន្តនេះគឺយើងចូលដល់ការងារនៅផ្ទះរបស់យើងហើយអញ្ចឹងការងារនៅផ្ទះរបស់យើងគឺលោកគ្រូដាក់អូនៅមួយទៀតសង្កល់សិនបាទសង្កល់ចំពោះប្រភេទដែលជាចំនួនអវិជ្ជមានយើងអាចដាក់ទីតាំងសញ្ញាដកដូចខាងក្រោមឧទាហរណ៍គឺមានសញ្ញាមានប្រភេទយើងបែបហ្នឹងណាអញ្ចឹងហើយចំពោះសញ្ញាដកសញ្ញាដកនេះយើងអាចដាក់នៅភាគបែងក៏បានឬយើងមិនចង់ដាក់នៅភាគបែងនេះសញ្ញាដកយើងដាក់នៅលើភាគយោក៏បានឬយើងមិនចង់ដាក់នៅភាគយោទេយើងអាចដាក់នៅឲ្យស្មើនឹងសញ្ញារបាក៏បានដែរអញ្ចឹងប្រភេទទាំងនេះគឺស្មើគ្នាទេយើងអាចសរសេរមួយណាក៏បានដែរអញ្ចឹងវិជ្ជាសាដើមសញ្ញាដកលទ្ធផលនៃប្រភេទរបស់យើងយើងអាចដាក់សញ្ញាដកនៅលើភាគបែងក៏បាននៅភាគយោក៏បាននៅស្មើនឹងរបាក៏បានអញ្ចឹងអត់ខុសទេគឺដូចគ្នាប៉ុន្តែជាទូទៅយើងគួរយកសញ្ញាដកមកដាក់នៅលើភាគយោឬយកមកដាក់នៅឲ្យស្មើនឹងរបាអាចដាក់បែបនេះបានណាយើងគួរតែប្រើសញ្ញាបែបហ្នឹងបាទតោះឡើងជួបដល់លំហាត់របស់យើងបាទលំហាត់សម្រាប់អនុវត្តអញ្ចឹងដូចអំបញ្ញមិញហ្នឹងគឺគេឲ្យយើងបំពេញលេខនៅក្នុងប្រអប់ឲ្យបានត្រឹមត្រូវថាតើយើងត្រូវបំពេញអីបាទនេះអញ្ចឹងគឺមានលំហាត់ទាំងអស់9ដែលឲ្យយើងបំពេញពីកដល់ឈោបាទអញ្ចឹងយើងបំពេញលេខក្នុងប្រអប់ដូចគ្នាមកតើយើងត្រូវបំពេញប្រមាណបាទអញ្ចឹងលក្ខខណ្ឌមិញគឺយើងមាន3ដែលយើងត្រូវមើលទី1បើយើងរោគពីតូចទៅធំគឺយើងត្រូវគុណពីធំទៅតូចគឺយើងត្រូវចែកហើយបើសិនយើងមានសញ្ញាគឺយើងកុំទាន់គិតសញ្ញាយើងគិតតែតម្លៃលេខសិនមកតបមកទៀតបានយើងរោគលេខទៅត្រូវបំពេញឃើញហើយបានយើងគិតគូទៅលើសញ្ញាអញ្ចឹងវាមាន3ចំណុចទៀតដែលយើងត្រូវធ្វើអញ្ចឹងគ្រូសង្ឃឹមថាបងប្អូននឹងអាចធ្វើលំហាត់នេះបានទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលវេលារបស់យើងយើងបញ្ចប់វីដេអូមេរៀនរបស់យើងតែត្រឹមហ្នឹងប៉ុន្តែមុននឹងបញ្ចប់សូមបងប្អូនអនុម័យខ្លួនប្រាណឲ្យបានជាប្រចាំដើម្បីកិច្ចផុតពីជំងឺ Covid-19 អញ្ចឹងវីដេអូនេះសូមបញ្ចប់តែត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា